Zombie Apocalypse. Okay, នឹងជម្រាបសួរទៅដល់អបរយសិទ្ធគ្នានឹងស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទហ្នឹងហើយ PGK Gaming នឹងដែរគឺខ្ញុំធ្វើការចែកកូដអញ្ចឹងណាហើយកូដហ្នឹងគឺកូដស្នប់ភ្លើងហើយអ្នកដែលគាត់មានហើយគឺបាយដាក់ទេហ្នឹងហើយទុកឲ្យអ្នកដែលគាត់អត់ទាន់មានដាក់យីទៅនៅក្នុងវីដេអូមួយហ្នឹងគឺខ្ញុំតម្លាក់ឲ្យតែ4កូដទេហើយកូដហ្នឹងយីទៅមកកូដដាក់បានតែម្នាក់ទេហើយអបផេដើមើលវីដេអូមួយដាក់កូដហើយចាំដាក់ហើយចាំមើលក៏បាននេះដាក់ហើយលែងខ្ញុំប្រាប់ណាហើយអបផេដើយីទៅមកដាក់កូដហ្នឹងចូលហើយបើដាក់បានអធិស្ឋានផងគឺថាមកកូនដាក់បានម្នាក់អញ្ចឹង4កូននឹងដាក់បាន4នាក់ទេហើយអបហេដដឹងអត់ថាបើមិនបួលហេតុអីគាត់ចង់ដាក់កូននៅក្នុងវីដេអូអញ្ចឹងណាមើលវីដេអូមួយនេះទៅនឹងឯងហើយខ្ញុំនឹងធ្វើការឡាយវិធីផ្សេងអញ្ចឹងអបហេដចាំមើលកូនមើលវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ហ្នឹងឯងដើម្បីយកកូនងាយស្រួលអញ្ចឹងណាអូខេហើយកូននឹងគឺខ្ញុំចែកឲ្យអ្នកទាំងអស់គ្នាទាំងអស់ហ្នឹងឯងកូនមួយហ្នឹងអញ្ចឹងណាហើយកូនដែលខ្ញុំចែកនៅលើវីដេអូមួយហ្នឹងគឺដាក់បានតែម្នាក់ទេឥឡូវខ្ញុំដាក់3លក្ខខណ្ឌដើម្បីឲ្យអបហេដចង់លេងអញ្ចឹងដើម្បីយកកូនពីខ្ញុំហ្នឹងឯងហើយលក្ខខណ្ឌទី1ចង់ឲ្យខ្ញុំដាក់កូននៅក្នុងវីដេអូដូចក្នុងវីដេអូមួយហ្នឹងអត់ហ្នឹងឯងហើយលក្ខខណ្ឌទី2ចង់ឲ្យខ្ញុំលេងលក្ខណៈថា comment អបហេដ comment តាក់ទាញណា comment ឲ្យគេចុចបេះដូងឲ្យនៅលើ comment ចុច like ឲ្យនៅលើ comment ដើម្បីបាន like ឆានជាងគេខ្ញុំតម្លាក់កូនឲ្យតាម chat អញ្ចឹងណាដើម្បីឲ្យតាក់ទងខ្ញុំបាញ់កូនឲ្យតាម chat ហើយលក្ខខណ្ឌទី3អាចវិញអបដែលគាត់ដាក់ comment អីក៏បានយីទៅ comment អីក៏បានដើម្បីខ្ញុំយកទៅ random clock យីទៅខ្ញុំយកទៅ clock ហ្មងណាលក្ខណៈខ្ញុំ clock ឲ្យអីបើខ្ញុំ clock ប៉ុន្តែដល់ថាខ្ញុំដាក់កូនឲ្យខ្ញុំ clock ឲ្យនៅវីដេអូក្រោយគឺខ្ញុំរកអ្នកឈ្នះទេហ្នឹងហើយប៉ុន្តែចង់ឲ្យខ្ញុំធ្វើតាមលក្ខខណ្ឌទី3គឺងាយស្រួលហ្នឹងហើយខ្ញុំនឹងធ្វើការប្រកាសនៅមុខវីដេអូដែលខ្ញុំផុសនៅលើវីដេអូក្រោយៗអញ្ចឹងណាប៉ុន្តែខ្ញុំអត់ផុសគ្រប់វីដេអូទេដាក់ចឹងទៅខ្ញុំចែកកូនទាំងវាញាញាយព្រោះថាខ្ញុំមិនទៅចង់ចែកទេហើយខ្ញុំចែក3-4វីដេអូមកកូនចឹងទៅហ្នឹងហើយម្ដងចឹងទៅហ្នឹងហើយអញ្ចឹងអត់ពីដែរចង់ខ្ញុំធ្វើតាមលក្ខខណ្ឌទី1ឬទី2ឬទី3ខមមិនច្រើនហ្នឹងហើយនិយាយទៅខមមិននៅក្នុងវីដេអូមួយហ្នឹងមកហ្នឹងហើយហើយគិតថាបើថាលក្ខខណ្ឌទី1គឺខ្ញុំតម្លាក់កូនអញ្ចឹងបើអបហេដឺជាប់តាន់គេគឺនិយាយទៅអាវីដេអូទី1ហ្នឹងអាវីដេអូដូចថាតម្លាក់កូននៅក្នុងវីដេអូមួយហ្នឹងអញ្ចឹងវាអត់ល្អអញ្ចឹងណាព្រោះថាវាដាក់បានតែ4នាក់កូន4កូនមិញហ្នឹងហើយដល់ពេលដាក់យើងយកទៅដាក់ឡើងលក្ខថាយើងស្លងសំឡេងយើងត្រើមគ្នាយកដាក់យកហ្នឹងហើយវាដាក់ច្រើនគ្នាអញ្ចឹងណាអញ្ចឹងវាដាក់អត់បានវាដាក់បានច្រើនគ្នាហើយបើធ្វើតាមអាលក្ខខណ្ឌទី2ហ្នឹងលក្ខខណ្ឌទី3តែកាន់ថាខ្ញុំផ្ញើកូនឲ្យផ្ទាល់ផ្ទាល់ហ្មងគាត់តែយើងលេងឈ្នះហ្នឹងហើយអញ្ចឹងម្នាក់គឺយើងដាក់ទៅនឹងតែបានកូនហ្មងហ្នឹងហើយយើងអត់បានដាក់ទៅវា error ច្រើនញ៉ៃដើម្បីកុំឲ្យគេថាខ្ញុំផងហ្នឹងហើយថាខ្ញុំបោកថាអីអញ្ចឹងណាខ្ញុំអត់ចូលចិត្តទេហ្នឹងហើយតែថាខ្ញុំយកកូនមកឲ្យគឺខ្ញុំអត់បោកទេអូខេហើយខ្ញុំ partner មួយទាំងមូលដែរខ្ញុំធ្វើវីដេអូបោកហ្នឹងហើយធ្វើវីដេអូបោកកូនពីរអមហ្នឹងហ្នឹងហើយអញ្ចឹងបើថាខ្ញុំបោកគឺខ្ញុំបានកូនអេស្មោះផ្លើយកមកលេងខ្ញុំផងលេងហើយនិយាយទៅស្រួលលេងមែនតើហ្នឹងហើយអញ្ចឹងកុំភ្លេច comment ណាហើយនៅក្នុងវីដេអូមួយនេះគឺខ្ញុំតម្លាក់កូនឲ្យយកហ្មងឯងហ្នឹងឯងអញ្ចឹងអបផេដចុចយកទៅអ្នកដែលក៏អត់ទាន់គេផៃជីខ្ញុំធ្វើតាម2លក្ខខណ្ឌណាខ្ញុំលក្ខខណ្ឌទី1លក្ខខណ្ឌទី2លក្ខខណ្ឌទី3លក្ខខណ្ឌទី1ខ្ញុំអត់ធ្វើទេខ្ញុំខ្ជិលខ្ញុំដឹងតែមានអ្នកចេះហើយនឹងលក្ខខណ្ឌទី1ដល់ធ្វើវីដេអូបងចេះហុយដៃតែមួយអូខេអញ្ចឹងបើអបផេដចង់បានកូនកុំភ្លេចធ្វើតាមលក្ខខណ្ឌរបស់ខ្ញុំហ្នឹងចង់ឲ្យអ្នកខណ្ឌ comment ថាលក្ខខណ្ឌទី1ឬលក្ខខណ្ឌទី2ឬលក្ខខណ្ឌទី3ហ្នឹងឯងបាទខ្ញុំឃើញមួយណាច្រើនជាងខ្ញុំនឹងធ្វើតាមមួយនឹងឲ្យនឹងហើយប៉ុន្តែនិយាយទៅខ្ញុំអត់ផុសដាក់ថាកោតទេនឹងខ្ញុំនិយាយហើយណាពេលហើយខ្ញុំគ្រាន់តែដាក់ចឹងហើយខ្ញុំឲ្យអបហេដឺខមមិនហើយខ្ញុំរកអ្នកឈ្នះតាមវីដេអូចឹងណាមកវីដេអូខ្ញុំរកអ្នកឈ្នះម្ដងចឹងណាអូខេចឹងបាយបាយនឹងចាំជួបគ្នានៅក្នុងវីដេអូក្រោយ